នេះជាឌីសគោយន្តណាបងប្អូនហ្នឹងហើយវាមានបញ្ហាបណ្ដាលមកពីឆេះបងប្អូនហ្នឹងហើយវាឆេះឌីសវាឆេះឌីសផងរួចនឹងវាមានបញ្ហាកថោស្បែកអង្គយ៉ាវាហ្នឹងវាដូចថាវាស៊ីថ្លុកចឹងរួចតែស្បែកវាវាយទៅវាថ្លុកអាបលីស្បែកអង្គយ៉ាហ្នឹងវាធ្វើឲ្យស្បែកអង្គយ៉ាយើងអាសាឆេះរួចនឹងវាទាញអត់សូវដាច់ចឹងរួចវាវាយទៅថ្លុកវាវាយទៅថ្លុកនៅក្នុងបលីស្បែកអង្គយ៉ាហ្នឹងវាវាយថ្លុកអញ្ចឹងយើងផ្សារក៏វាមានបញ្ហាហ្នឹងត្រូវទៅដូរមកកថោបលីហ្នឹងបងប្អូនហ្នឹងហើយនេះជើងខ្ញុំចាប់ផ្ដើមដោះប្រឡងគ្រប់ស្បែកអង្គយ៉ាបងប្អូនហ្នឹងហើយខ្ញុំដោះចេញមកវាបដាលមកពីឆេះហ្នឹងហើយហ្នឹងវាបាក់បងប្អូនហ្នឹងហើយវាបដាលមកពីឆេះបងឬនឹងវាបាក់ផងបងប្អូនហ្នឹងហើយវានៅសល់តែមួយស្លឹកទេអញ្ចឹងមួយស្លឹកហ្នឹងគាត់អាចបើកមកបានលេខ1លេខ2អីមកផ្ទះបានអញ្ចឹងហ្នឹងហើយនេះគឺនៅសល់តែមួយស្លឹកទេវាបាក់ត្មោលអស់ហើយអញ្ចឹងនេះកញោមរបស់វាហ្នឹងបើវាចាក់អាហ្នឹងគឺវាខូចកថោបលីហ្នឹងបងប្អូនហ្នឹងហើយកថោមួយដុំហ្នឹងអញ្ចឹងយើងបើឃើញស្នាមអញ្ចឹងហើយយើងអាចទៅផ្សារឲ្យគេខាត់ឲ្យស្អាតរួចនឹងទី1ទៀតយើងក៏ទិញថ្មីចឹងបងប្អូនទិញថ្មីដាក់មកវាអាចលេងអីអញ្ចឹងអានេះខ្ញុំដោះបំបែកស្បែកវាបងប្អូនហ្នឹងហើយកន្លែងរសវានេះដោះកាព្រាសិនបងប្អូនហ្នឹងហើយកព្រាប្រឡងស្លាប់ស្បែកហ្នឹងវាមានកាព្រាវាបងប្អូនហ្នឹងហើយមានកាព្រាយើងយកទៅកាប់មកប្រហើបកាព្រាហ្នឹងដែលគេបត់ហ្នឹងយើងប្រហើបលើក្រោមមកវាអាចចេញបងប្អូនហ្នឹងហើយចេញខ្ញុំដោះចេញរួចហើយខ្ញុំចាប់ផ្ដើមមូអាប្រឡងស្បែកវាហ្នឹងច្រើនតែសោលេខ17បងស៊ីនណាបងប្អូនហ្នឹងហើយបើបោះស៊ីនសោលេខ17បើបោះអាយលេខ19អញ្ចឹងខ្ញុំមូហ្នឹងស្បែកនេះគឺបោះស៊ីនហ្នឹងបងប្អូនហ្នឹងហើយខ្ញុំមូចេញមួយគ្រាប់ហ្នឹងបងប្អូនហ្នឹងហើយខ្ញុំមូមួយគ្រាប់ទៀតពីរគ្រាប់យើងប្រឡងមូប្រឡងទាំង3ហ្នឹងមកយើងអាចដកស្បែកស្លឹកចេញបងប្អូនហ្នឹងហើយស្បែកស្លឹកហ្នឹងបាទខ្ញុំមូអញ្ចឹងមកចេញបងប្អូនហ្នឹងហើយខ្ញុំមូខាងនោះមួយគ្រាប់ទៀតវា3គ្រាប់ហ្នឹងបងហ្នឹងយើងមូចេញយ៉ាងមកគឺវាស្រកចេញផ្លុតហ្នឹងហ្នឹងគឺឌីសវាបងអាហ្នឹងប្លាតូវាបាទអានេះគឺឌីសបងនេះគឺស៊ីដាច់ទៅមកឡោះបានឌីសស្មាច់ហ្នឹងបងហ្នឹងហើយអានេះគឺប្លាតូវាអត់អីទេគួរតែឌីសហ្នឹងហើយបាទឌីសស្លឹកស្លឹកហ្នឹងរួចហើយឌីសវា3ស្លឹកហ្នឹងបងហ្នឹងហើយប្លាតូវានៅតែ3ប្រទេសដែរហ្នឹងឌីសវានៅអាចប្រើបានមិនវាអាចឆេះខ្លះនៅខ្លះអញ្ចឹងខ្ញុំចាក់ដកជើង3ចេញខ្ញុំដករសបងហ្នឹងហើយយើងដករសហ្នឹងចេញស្បែកអង្គចាហ្នឹងគាត់កែបងហ្នឹងហើយគាត់កែដាក់រងដាក់អីចឹងទ្របរង8លីចឹងនេះរងខ្ញុំចាក់ចោលដករងចេញបើយើងដាក់ស្បែកដែកហ្នឹងបងហ្នឹងហើយ